You're listening to Radio Free Asia. The following program is in Khmer. This is the Vichu Aziz Serai. This is the Vichu Aziz Serai. Vichu Aziz Serai. Som swakum luk nien teng o. Pi Rathini Washington, nei Saharat Amerik. Yan ning khnyom mai suthini som chimrip suol luk nek snap Vichu Aziz Serai យេទី មេត្រី ខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អាន ពលរដ្ឋកម្ពុជាតិចជាង 30% បន្តរស់នៅក្រោមមន្ទត្តក្រីក្រក្រមសង្គមស៊ីវិលអំពាវនាវឲ្យរដ្ឋាភិបាលធ្វើអន្តរាគមន៍ចំនួនដីធ្លីរបស់អ្នកភូមិឡោពីងក្រសួងអប់រំក្រុងបើកសម័យប្រឡងសញ្ញាបត្របាក់ដប់លើកទី 2 នៅពាក់កណ្ដាលខេត្តតុលាមេដឹកនាំបកប្រឆាំងទាមទារឲ្យបញ្ឈប់ការចាប់ខ្លួនសមាជិករបស់ខ្លួននិងព័ត៌មានសំខាន់ៗមួយចំនួនទៀត ជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្ដាលោកអ្នកនាងជាទីមេត្រីពលរដ្ឋកម្ពុជាតិចជាង 30% បន្តរស់នៅក្រោមមន្ទត្តភាពក្រីក្រដែលមានន័យថាមនុស្សម្នាក់រកចំណូលបានតិចជាង 1 ដុល្លារ ក្នុងមួយថ្ងៃ កាសែត The Cambodia Herald ចេញផ្សាយនៅថ្ងៃទី 14 ខែសីហាម្សិលមិញរាយការណ៍ថាយោងតាមលទ្ធផលស្រាវជ្រាវនានាភាគរយនៃពលរដ្ឋកម្ពុជាដែលស្ថិតក្នុងភាពក្រីក្រមានចន្លោះពី 20% ទៅ 30% អ្នកមធ្យមឬស្ថិតក្នុងវណ្ណៈកណ្ដាលមានចន្លោះពី 30% ទៅ 40% ហើយអ្នកមានខ្ពស់បំផុតមានត្រឹម 5% សេចក្តីរាយការណ៍បន្តថាសម្រាប់ក្រុមគ្រួសារអ្នកមានដែលមានសមាជិកគ្រួសារចាប់ពី 5 ទៅ 6 នាក់ ជាប្រពៃណីរបស់ពួកគេបានចំណាយប្រាក់ 500 ទៅ 600 $1,000 ឬ $5,000 អាស្រ័យទៅលើគុណភាពស្រាដែលពួកគេជ្រើសរើសទិញពីផ្សារ មានរថយន្តថ្លៃទំនើបៗ ដូចជា Rolls-Royce និង BMW ត្រូវបាននាំពីប្រទេសអឺរ៉ុបជាច្រើនគ្រឿងមកកម្ពុជានៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកវេជ្ជបណ្ឌិត Basil ប្រធាននិងជាស្ថាបនិកនៃមន្ទីរពេទ្យគុណធបុប្ផាសរសេរលើកជាសំណួរថាហេតុអ្វីបានជាពលរដ្ឋកម្ពុជាខ្លះមានខ្លាំងម្ល៉េះរហូតដល់ទិញរថយន្ត Rolls-Royce និង BMW នៅខណៈរូបលោកកំពុងព្យាយាមរកប្រាក់ដោយលំបាកដើម្បីជួយព្យាបាលអ្នកជំងឺកម្ពុជានៅក្នុងមន្ទីរពេទ្យជារៀងរាល់ថ្ងៃមន្ទីរពេទ្យគុណធបុប្ផាត្រូវការប្រាក់ $1,200,000 ដើម្បីសង្គ្រោះកុមារឈឺធ្ងន់ ចំនួន 400 នាក់ និងជួយស្ត្រីសម្រាលកូន 60 នាក់ ក្នុងមួយថ្ងៃ លោកវេជ្ជបណ្ឌិត Basil បន្តថាពលរដ្ឋកម្ពុជាភាគច្រើនកំពុងរស់នៅក្នុងសភាពក្រលំបាកតោកយ៉ាក់ បែជាមានគេនាំរថយន្តទំនើបបែបនេះមកកម្ពុជានេះជារឿងគួរឲ្យថ្កោលទោសខ្លាំងណាស់អ្នកភូមិឡោពីងប្រមាណ 100 នាក់ដែលបានធ្វើដំណើរដោយថ្មើរជើងរយៈពេល 2 ថ្ងៃពីឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបានមកដល់ភ្នំពេញហើយបើទោះបីជាមានការរារាំងរបស់អាជ្ញាធរក៏ដោយពួកគេប្រាជ្ញានឹងបន្តការតវ៉ាទៀតដើម្បីឲ្យរដ្ឋាភិបាលដោះស្រាយវិបត្តិដីធ្លីជាមួយក្រុមហ៊ុន KDC ប្រធានគណៈបព្វប្រឆាំងលោកសំរងស៊ីកាលពីម្សិលមិញបានចុះសួរសុខទុក្ខពួកគេហើយបានសម្ដែងការគាំទ្រនិងលើកទឹកចិត្តឲ្យតស៊ូបន្តទៀតដើម្បីទាមទារដីជូនអ្នកភូមិវិញអ្នកស្រីអុកសាវរីរាយការណ៍ ការសន្យារបស់ប្រធានគណៈបព្វប្រឆាំងលោកសំរងស៊ីធ្វើឡើងនៅចំពោះមុខអ្នកភូមិដែលកំពុងស្នាក់បណ្ដោះអាសន្ននៅក្នុងបន្ទប់រួមមួយក្នុងតំបន់បឹងកក់ប៉ុន្តែលោកសំរងស៊ីពុំបានបញ្ជាក់ឲ្យច្បាស់លាស់ទេថាតើអ្វីខ្លះដែលជាវិធានការក្នុងការទាមទារដីឲ្យអ្នកភូមិឡោពីង លោកសំរងស៊ីថ្លែងថាដីបណ្ដាលទេប៉ុន្តែមនុស្សខូចទេដែលរំលោភយកដីអ្នកភូមិឡោពីងឲ្យរងទុក្ខវេទនាគ្មានជំរកគ្មានអាហារគ្មានដីដាំដុះព្រាត់ប្រាសគ្រួសារជាប់ពន្ធនាគារដោយសារតែដីរបស់ខ្លួនត្រូវគេជួញដូរលោកបន្តថាគណៈបក្សសង្គ្រោះជាតិនឹងខិតខំតស៊ូអស់ពីលទ្ធភាពដោយមិនប្រើហិង្សាដើម្បីទាមទារដីពីក្រុមហ៊ុន KDC ជូនអ្នកភូមិឡោពីង ទោះជាមិនបានបញ្ជាក់ពីមធ្យោបាយនោះក៏លោកសំរងស៊ីបានបង្ហោះនៅក្នុងទំព័រ ក្រុមអ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនឹងក៏ហៅលោកសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងថាមពលឲ្យទៅឆ្លើយនៅក្នុងរដ្ឋសភាចំពោះករណីជាប់ពាក់ព័ន្ធនឹងបញ្ហាដីធ្លីដ៏ចម្រូងចម្រាសនៅភូមិឡពាង កាលពីថ្ងៃទី 12 ខែសីហាអ្នកភូមិឡពាង ប្រមាណ 100 នាក់រួមទាំងកុមារបានរែកចានឆ្នាំងមុងកន្ទេលដែលសម្ដៅមករកថ្នាក់ដឹកនាំនៅភ្នំពេញឲ្យជួយដោះស្រាយចំនួនដីពួកគាត់ជាមួយក្រុមហ៊ុន KDC គណៈអាជ្ញាធរខេត្តកំពង់ឆ្នាំង ស្លាដំបងខេត្តកំពង់ឆ្នាំង និងក្រុមហ៊ុន KDC របស់អ្នកស្រីជាខេងភរិយាលោកសុយសែមមិនអាចដោះស្រាយបញ្ចប់ចំនួនដីនោះចប់សពគ្រប់ ការធ្វើដំណើររបស់អ្នកភូមិពីខេត្តកំពង់ឆ្នាំងមកដល់ភ្នំពេញអាជ្ញាធរខេត្តកំពង់ឆ្នាំងបានវាយបំបែកអ្នកភូមិនិងបានចាប់ខ្លួនអ្នកស្រុកដាក់ពន្ធនាគារ 5 នាក់លោកសំរងស៊ីថ្លែងលើកទឹកចិត្តអ្នកភូមិឡពាងហើយបានផ្ដល់ថវិកាផ្ទាល់ខ្លួននិងស្វែងរកជំនួយបន្ថែមដើម្បីសម្រួលការរស់នៅបណ្ដោះអាសន្នរបស់អ្នកភូមិឡពាងនៅក្នុងទីក្រុងភ្នំពេញ ពួកគាត់ហ៊ុនរបស់អ្នករាជារដ្ឋមន្ត្រីសុយសានគឺលោកសាំងប្រើអធិពលអង្គទឹកដីខ្លួនធ្វើរដ្ឋមន្ត្រីប្រើអធិពលប្តីមកលួចប្លន់ដីព្រីប្រជានេះមកធ្វើបាបប្រជានេះគឺជាអំពើកំសាន្តអំពើខុសជាតិនេះបំផុតដែលប្រជានេះខ្មែរទាំងមូលកោតទោស តំណាងអ្នកភូមិឡពាងអ្នកគ្រូអ៊ុំសុភីថ្លែងថាក្រុមហ៊ុនហុំពាត់ភូមិមិនឲ្យពួកគាត់ចេញរកស៊ីទន្ទឹមនោះក្រុមហ៊ុន KDC រឹបយកដីដោយប្រើក្រុមប្រដាប់អាវុធគៀបអ្នកភូមិមិនឲ្យដាំស្រូវនិងដាំដំណាំធ្វើឲ្យអ្នកភូមិដាច់ពោះបបោចាយគ្នាហូបដោយសារតែមានអ្នកលួចបន្លំការជួញដូរដីពួកគាត់ ភាពតលចរនេះអ្នកភូមិទំលុះការហុំពាត់ធ្វើដំណើរដោយជើងមករកយុត្តិធម៌នៅភ្នំពេញ ប្តីគាត់ឈ្មោះសសងជាប់ពន្ធនាគារ 6 ឆ្នាំព្រោះតែមិនព្រមលក់ដីឲ្យក្រុមហ៊ុន KDC លោកស្រីថាពួកគាត់មកដល់ភ្នំពេញនេះមកសុំឲ្យរដ្ឋាភិបាលផ្ដល់ដីរស់នៅស្របច្បាប់ផងមកសុំឲ្យឈប់ចាប់អ្នកភូមិដាក់គុកផងនិងសុំដោះលែងអ្នកកំពុងជាប់ឃុំ 5 នាក់ដោយសារដីធ្លីភូមិឡពាងផងចំនួនដីនៅភូមិឡពាងចាប់ផ្ដើម ពី ឆ្នាំ 2006 មកដល់បច្ចុប្បន្នដោយសារការជួញដូរដីនិងការខុបខិតបន្លំឯកសារដីពីសំណាក់អាជ្ញាធរមូលដ្ឋានសហការជាមួយឈ្មួញទិញដីបណ្ដាលឲ្យប្រជាពលរដ្ឋក្នុង ភូមិរួមទាំងមេភូមិផងបានជាប់ពន្ធនាគារនិងមនុស្សចរានរយនាក់ដាច់ស្បៀងក្រុមអង្គការការពារសិទ្ធិមនុស្សនៅកម្ពុជាបានថ្កោលទោសចំពោះការប្រើហិង្សាបង្ក្រាបអ្នកភូមិឡពាងដែលដើរមករកការជួយអន្តរាគមន៍ពីរាជរដ្ឋាភិបាលក្នុងរឿងចំនួនដីនេះ ក្នុងរឿងចំនួនដីធ្លីនៅភូមិឡពាងជាមួយក្រុមហ៊ុនKDCនេះដែរបណ្ដាញក្រុមអង្គការសង្គមស៊ីវិលចំនួន 27 ស្ថាប័នកាលពីថ្ងៃប្រហោះបានចេញសេចក្តីថ្លែងការណ៍រួមអំពាវនាវឲ្យមានការដោះលែងអ្នកភូមិឡពាងចំនួន 5 នាក់ដែលត្រូវបានអាជ្ញាធរខេត្តកំពង់ឆ្នាំងចាប់ខ្លួនជាបន្តបន្ទាប់និងសូមឲ្យមានការដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ឲ្យបានឆាប់ជាមួយនឹងក្រុមហ៊ុន KDC របស់អ្នកស្រីជាខេងភរិយាលោកសុយសែមរដ្ឋមន្ត្រីក្រសួងរាយនឹងថាមពល ក្រុមអង្គការសង្គមស៊ីវិលយល់ថាការចាប់ខ្លួននិងការចេញដីកាកោះហៅតំណាងពលរដ្ឋជាបន្តបន្ទាប់ព្រមទាំងធ្វើទុកបុកម្នេញគឺជាការគំរាមកំហែងគៀបសង្កត់ឲ្យបញ្ឈប់ការតវ៉ានិងយល់ព្រមប្រគល់ដីធ្លីទៅឲ្យក្រុមហ៊ុនរបស់លោកស្រីជាខេងដែលនេះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរតាមរយៈទង្វើនេះអង្គការសង្គមស៊ីវិលមើលឃើញថាសមត្ថកិច្ចទាំងនោះកំពុងតែរណបក្រុមឈ្មួញនិងអ្នកមានអំណាចដោយមិនគិតពីសោកទុក្ខរបស់ពលរដ្ឋក្រីក្រដែលកំពុងបាត់បង់ដីធ្លី ក្រុមអង្គការទាំងនោះលើកឡើងថាការចាប់អ្នកភូមិដាក់ពន្ធនាគារនៅពេលនេះគឺផ្ទុយស្រឡះពីប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបដិញ្ញាថានឹងបញ្ឈប់ការចាប់ខ្លួនពលរដ្ឋណាដោយសារបញ្ហាដីធ្លី លោកអ្នកនាងជាទីមេត្រី ចំណាយអតីតអ្នកភូមិបង្កក់ ប្រមាណ 50 នាក់ដែលបានហែកញាត់យកទៅដាក់រដ្ឋសភាកាលពីម្សិលមិញផងដែរពួកគេមានបំណងសូមឲ្យតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជួយយកករណីអភិវឌ្ឍនៅតំបន់បង្កក់ទៅពិភាក្សាក្នុងរដ្ឋសភាដើម្បីស្វែងរកដំណោះស្រាយជូនពួកគេអ្នកនាងទេពសូរាវីមេស្រីរាយការណ៍ លើកនេះពួកគេបានហាយញាត់ដែលមានលើកបដាដែលមានពាក្យស្លោកថាមន្ត្រីការអភិវឌ្ឍដែលធ្វើឲ្យប្រជាពលរដ្ឋកាន់តែក្រីក្រ ដោយខឹងឈោហាថ្ងៃក្តៅនិងអ្នកខ្លះស្រ័យតវ៉ារហូតឡើងស្អកកផងពួកគេក៏ផ្ទុះការរិះគន់តំណាងរាស្ត្រទាំងពីរគណៈបកថាបានអង្គុយក្នុងម៉ាស៊ីនត្រជាក់ហើយបែកជាប្រងើយនឹងពលរដ្ឋសូម្បីតែចេញមកទទួលញាត់ក៏មិនចេញផងអតីតអ្នកបង្កក់លោកស្រីសៀនរ៉េនបញ្ជាក់ថាញាត់នោះគឺទី 1 ពលរដ្ឋស្នើសុំឲ្យរដ្ឋសភាត្រូវលើកករណីអភិវឌ្ឍតំបន់បង្កក់ យកទៅពិភាក្សានៅក្នុងរដ្ឋសភា ដោយឃើញពលរដ្ឋតវ៉ានៅមុខរដ្ឋសភាយូខាងរដ្ឋសភាក៏បានតម្រូវឲ្យពួកគាត់យកញត្តិទៅដាក់ខាងរដ្ឋបាល ថាលោកនឹងយកករណីនេះដាក់ក្នុងរដ្ឋសភាដើម្បីជជែកពិភាក្សារីឯលោកស្រីឡៅខេងតំណាងរាស្ត្រមន្ត្រីឃ្លាំមើលបញ្ហាសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអានគិតថានេះគឺជាកាតាបកិច្ចរបស់តំណាងរាស្ត្រដែលត្រូវជួយអន្តរាគមន៍ទៅរដ្ឋាភិបាលឬស្ថាប័នពាក់ព័ន្ធឲ្យដោះស្រាយជូនពលរដ្ឋ គឺនេះហើយជាឱកាស កាលពីឆ្នាំ 2007 រដ្ឋាភិបាលបានជួលដីតំបន់បង្កក់ទំហំ 133 ហិកតាទៅឲ្យក្រុមហ៊ុនស៊ូកាគូដែលមានលោកឡៅមេងឃិនជាម្ចាស់ក្រុមហ៊ុននិងជាសមាជិកព្រឹទ្ធសភាមកពីគណៈបកប្រជាជនកម្ពុជារយៈពេល 99 ឆ្នាំក្នុងតម្លៃ 79 លាន ដុល្លារ របាយការណ៍ពីអង្គការសង្គមស៊ីវិលរកឃើញថាគម្រោងអភិវឌ្ឍនោះបានធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋជាង 4000 គ្រួសារ ក្នុងនោះមានជាង 3000 គ្រួសារសម្រាប់ចាក់ចេញពីលំនៅឋានទាំងបង្ខំជាថ្នូរនៃទឹកប្រាក់សំណងចំនួន 8000 ដុល្លារ និង ប្រាក់ 2 លាន រៀល ដែលផ្ដល់ដោយក្រុមហ៊ុនបន្ទាប់ពីក្រុមហ៊ុនបូមខ្សាច់ពន្លិចផ្ទះពួកគេ អ្នកស្រុកត្បូងនឹងអមឡើងប្រមាណ 200 នាក់ដែលអះអាងថារងផលប៉ះពាល់ពីការអភិវត្តចំការអំពើរបស់ក្រុមហ៊ុនស្ករសភ្នំពេញរបស់លោកអុកញ៉ាលីយ៉ុងផាត់នៅតែមិនទាន់ទទួលបានសំណងសមស្របនៅឡើយ អ្នកមានបញ្ហាដីធ្លីជាមួយក្រុមហ៊ុនចំការអំពើស្ករសភ្នំពេញរបស់លោកលីយ៉ុងផាត់នៅឃុំអមលាំងស្រុកអរ៉ាល់និងឃុំត្រពាំងជួរស្រុកត្បូង ខេត្តកំពង់ស្ពឺ ប្រមាណ 200 នាក់នាំគ្នាមកតវ៉ា ដល់ធនាគារ ANZ Royal នៅភ្នំពេញដោយទាមទារឲ្យធនាគារនេះទទួលខុសត្រូវចំពោះរឿងសំណងពីការបាត់បង់ដីធ្លីនិងការខូចខាតរបស់ពួកគាត់ តំណាងអ្នកភូមិនៅឃុំត្រពាំងជួរស្រុកអរ៉ាល់លោកចេញសុភិបបញ្ជាក់ថាមូលហេតុដែលពួកលោកលើកគ្នាមកតវ៉ាចំពោះធនាគារ ANZ Royal នេះក៏ព្រោះតែធនាគារធ្លាប់ឲ្យលុយទៅក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់ខ្ចីទៅធ្វើចំការអំពើដែលរំលោភសិទ្ធិរបស់ពួកលោក Young Matim Tipi and that I sang. People are more and that go trap and the tour at Raka, young Chiran, from Honley Father. Bang Jung Atraka, the cook got the tool ban and good cheer. You cheer the Babaji or the night. The night they put him more time to your ក្នុងការតវ៉ានៅរសៀលថ្ងៃទី គឺគេបដិសេធមិនទទួលខុសត្រូវទេដោយសារតែគេគ្រាន់តែជាអ្នកមានលុយឲ្យអតិថិជនចៃអញ្ចឹងគេអត់មានរឿងអីដែលគេត្រូវមកទទួលខុសត្រូវសងសំណងអីអត់មានទេ មន្ត្រីសម្របសម្រួលដោះស្រាយវិវាទនិងអភិវឌ្ឍមូលដ្ឋាននៃក្រុមហ៊ុនស្ករសភ្នំពេញ ប៉ុន្តែលោកចង់ឲ្យមានការកែលម្អបន្ថែមទៀតពីព្រោះការដោះស្រាយនោះមិនទាន់ពេញចិត្តចំពោះអ្នកភូមិទេអ្នកតវ៉ាព្យាយាមបិទផ្លូវក្រមួនសមុខធនាគារ លោកចេញសុភីបដញ្ញាថាពួកលោកមានគម្រោងនាំគ្នាតវ៉ាជាទ្រង់ទ្រាយធំទៀតនៅថ្ងៃខាងមុខ ខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញ លោកនៅនាងជាទីមេត្រីក្រសួងអប់រំយុវជននិងកីឡាក្រុងនៅបើកសម័យប្រឡងសញ្ញាបត្រទុតិយភូមិឬបាក់ឌុបនៅឆ្នាំ លោកសេមនិតមេស្រីរាជការទន្ទឹមនឹងការដាក់ផែនការរៀបចំប្រឡងឡើងវិញនោះក្រសួងអប់រំក៏កំពុងរៀបចំឲ្យមានវគ្គសិក្សាបំពេញរយៈពេលខ្លីដល់សិស្សប្រឡងធ្លាក់នៅតាមគ្រឹះស្ថានសិក្សានីមួយៗដោយឥតគិតថ្លៃរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជួននរិនមានប្រសាសន៍បញ្ជាក់នៅថ្ងៃទី 14 សីហាថាវគ្គសិក្សាបំពេញនេះមានរៀបចំជាមេរៀនខ្លីៗលើមុខវិជ្ជាសំខាន់ៗដែលត្រូវប្រឡងឡើងវិញហើយសិស្សដែលប្រឡងធ្លាក់លើមុខវិជ្ជាណាអាចចូលរៀនមុខវិជ្ជានោះបន្ថែមមុនចូលប្រឡងឡើងវិញ មុនចូលប្រឡងលើកទី 2 ដែលក្រសួងទុករយៈពេល 1 ខែកន្លះក្រោយចេញលទ្ធផលប្រឡងលើកទី 1 ដែលក្រុមប្រកាសនៅចុងខែសីហានេះ សម្រាប់លោករងជនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យវិញលោកមិនគាំទ្រឲ្យមានប្រឡងសារឡើងវិញទេដោយលោកគិតថានឹងនាំឲ្យខាតថវិកាជាតិហើយលោកបានរិះគន់ថាក្រសួងហាក់មានចំហមិនរឹងមាំក្នុងការតាំងចិត្តពង្រឹងគុណភាពប្រឡងដោយអនុវត្តតាមតែការស្រេចបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន ឯកជនមួយចំនួនធំនឹងអត់មានផ្លេសដល់អស់ហើយអត់មានផ្លេសដល់នឹងអាចប្រឈមទៅនឹងការបាត់ទ្វារពីព្រោះស្កលវិទ្យាល័យមហាវិទ្យាល័យច្រើនតែអបញ្ញាច្រើនតែអ្នកមុខមេស្ការឯអ្នកខំធំចឹងវាប្រឡងថាវិបាលនឹងដែរបាទ លោកបន្តថាបើប្រឡងឡើងវិញក្រសួងនៅតែរឹតបន្តឹងមិនឲ្យមានអំពើពុករលួយមិនឲ្យមានការលួចចម្លងគ្នាលេចធ្លាយវិញ្ញាសាមុនការប្រឡងនោះជាដើមលោកមិនសង្ឃឹមថាសិស្សនឹងអាចប្រឡងជាប់បានច្រើននោះទេព្រោះសិស្សភាគច្រើនមិនចេះឬបានបណ្ដោយខ្លួនមិនរៀនសូត្រពេញមួយឆ្នាំទៅហើយបើហើយយើងគិតថាខែដែលគាត់អត់ចេញនេះមិនមែនកំហុសឪពុកគាត់ទេបាទគឺកំហុសដោយសារគេរកបរិយាកាសសង្គមផងដោយមិនបាន តែតើបញ្ហានេះលោកហងជួនរ៉ុនបានបដិសេធចំពោះការលើកឡើងរបស់លោករងជន លោកបន្តថាការប្រឡងលើកទី 2 នេះ ក្នុងការប្រឡងលើកទី 2 វិញ ការប្រឡងបាក់ឌុបក្នុងឆ្នាំ 2014 មានបេក្ខជនសរុបចំនួនជាង 90000 លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី សហព័ន្ធសហជីពសមាគមនិងកម្មករនិយោជិតចម្រុះវិស័យនាំគ្នាដាក់ញត្តិទៅស្ថាប័នរដ្ឋាភិបាលមួយចំនួន សហព័ន្ធសហជីពសមាគមនិងកម្មករនិយោជិតចម្រុះវិស័យចំនួន 18 ស្ថាប័នក្រុងនឹងដាក់ញត្តិទាមទារនៅថ្ងៃទី 15 ខែសីហាដើម្បីស្វែងរកអន្តរាគមន៍លើបញ្ហារបស់កម្មករនិងសហជីពចំនួន 6 ចំណុចដែលមិនត្រូវបានគេលើកយកមកដោះស្រាយនៅឡើយប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថ្លែងនៅថ្ងៃទី 14 សីហាថាពួកគាត់កំពុងរៀបចំញត្តិទាមទារដែលនឹងបញ្ជូនទៅកាន់ស្ថាប័នចំនួន 5 នៅថ្ងៃទី 15 ខែសីហា ស្ថាប័នទាំង 5 នោះរួមមានមន្ទីររដ្ឋសភាខុទ្ទកាល័យលោកនាយក រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងគណៈបកទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិលោកអាត់ធុនបញ្ជាក់ថាបញ្ហាទាំង 6 ចំណុចដែលទាមទារនោះមានជាអាររដ្ឋាភិបាលនឹងក្រុមហ៊ុនត្រូវដំឡើងប្រាក់ឈ្នួលគោល 170 $50 ដុល្លារក្នុងមួយខែរដ្ឋាភិបាលក្រុមហ៊ុននឹងតុលាការត្រូវស្វែងរកការចាប់ខ្លួនជនល្មើសបាញ់សម្លាប់និងប្រើអំពើហិង្សាលើកម្មករការពីថ្ងៃទី 2 និងថ្ងៃទី 3 ខែមករាយកមកផ្ដន្ទាទោស ហើយ សងជំងឺចិត្តដល់ពួកគេនិងស្នើឲ្យរដ្ឋាភិបាលធានាថាច្បាប់ស្ដីពីសហជីពត្រូវតែសមស្របទៅនឹងរដ្ឋធម្មនុញ្ញច្បាប់ការងារនិងអនុសញ្ញាអន្តរជាតិខាងការងារ ILO ហើយផ្ដល់ពេលវេលាគ្រប់គ្រាន់ដល់សង្គមស៊ីវិលផ្ដល់យោបល់ជាដើម អ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានឆ្លើយតបទៅនឹងបញ្ហាដំឡើងប្រាក់ឈ្នួលរបស់កម្មករថារដ្ឋាភិបាលបានរៀបចំយន្តការដើម្បីដោះស្រាយ ថាប្រហែលជា2អាទិត្យអីទៀតហ្នឹងគឺយើងអាចចូលក្នុងគណៈកម្មការពេលហ្នឹងយើងប្រើប្រាស់ទូនីតិរបស់យើងក្នុងគណៈកម្មការដើម្បីជួយដល់ក្រុមសហគមន៍ទាំងអស់ហ្នឹងហើយកាលពីសប្តាហ៍មុនសមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានព្រមព្រៀងដំឡើងប្រាក់ខែឲ្យកម្មករក្នុងវិស័យកាត់ដេរចំនួន$15បន្ថែមទៀតលើប្រាក់ខែបច្ចុប្បន្នសម្រាប់ឆ្នាំ2015ប៉ុន្តែខាងសហជីពបដិសេធនិងទទូចទាមទារ$177លទ្ធផលស្រាវជ្រាវរបស់រដ្ឋាភិបាលបានសិក្សាកាលពីចុងឆ្នាំ2012រកឃើញថាប្រាក់ខែគោលរបស់កម្មករអាចនឹងទទួលបានពីចន្លោះ$157ទៅ$177ដើម្បីអាចរស់នៅបានសមរម្យប៉ុន្តែជាលទ្ធផលក៏សម្រេចដំឡើងឲ្យកម្មករបានត្រឹម$100តាំងពីខែកុម្ភៈឆ្នាំ2014មកថ្មីៗនេះក្រសួងការងារបានកោះហៅសមាជិកក្រុមប្រឹក្សាការងារនៅថ្ងៃទី22ខែសីហាឲ្យចូលរួមប្រជុំទ្វេភាគីជាមួយភាគីរដ្ឋាភិបាលដើម្បីពិភាក្សាលើទិន្នន័យមួយចំនួនដើម្បីយកជាធាតុចូលនៅក្នុងការកំណត់ប្រាក់ឈ្នួលអប្បបរមាផ្នែកវាយនភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងផលិតស្បែកជើងឆ្នាំ2015នាងខ្ញុំខែសុណងវត្តជូអស៊ីសេរីភ្នំពេញលោកនាងជាទីមេត្រីមេដឹកនាំគណៈបកសង្គ្រោះជាតិលោកសំរងស៊ីអំពាវនាវឲ្យគណៈបកប្រជាជនកម្ពុជាបញ្ឈប់ប្រើប្រាស់តុលាការចាប់ចងសមាជិករបស់ខ្លួនមេដឹកនាំបកប្រឆាំងរូបនេះក៏បានស្នើឲ្យគោរពស្មារតីនៃការចរចាបញ្ចប់វិបត្តិនយោបាយកាលពីថ្ងៃទី22ខែកក្កដាដែលមេដឹកនាំគណៈបកប្រជាជនកម្ពុជាសន្យាថានឹងបញ្ចប់សំណុំរឿងតុលាការពាក់ព័ន្ធនឹងសមាជិករបស់ខ្លួនដែលជាប់ឃុំនិងនៅក្រៅឃុំនោះលោកទីនសាការីយ៉ារេកាប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីប្រមានថាបើសិនជាសមាជិកគណៈបកសង្គ្រោះជាតិនៅតែបន្តជាប់គុកនិងទទួលរងការចេញដីកាចាប់ខ្លួនពីតុលាការជាបន្តបន្ទាប់ទៀតគឺវិបត្តិនយោបាយមិនទាន់បញ្ចប់ទេលោកសំរងស៊ីថ្លែងប្រាប់អ្នកសារព័ត៌មាននៅពេលចុះជួបអ្នករងគ្រោះដីធ្លីឡោពីងនៅសហគមន៍បឹងកក់នៅថ្ងៃទី14សីហាថាលោកបាននិយាយជាមួយលោកហ៊ុនសែនរួចហើយថាសូមបញ្ឈប់ការប្រើប្រាស់តុលាការដើម្បីចាប់ខ្លួនសមាជិកគណៈបកសង្គ្រោះជាតិទៀតនៅពេលវិបត្តិនយោបាយបានបញ្ចប់ហើយនោះយ៉ាងនេះក្តីលោកសំរងស៊ីអះអាងថាលោកនឹងព្យាយាមដោះស្រាយដើម្បីបញ្ចប់ការចាប់ចងសមាជិករបស់លោកពីតុលាការខ្ញុំបានបញ្ជាក់ហើយណានៅរដ្ឋសភាលោកហ៊ុនសែនបានស្ដាប់ហើយបានទាមទារស្នើឲ្យគេកាត់ត្រាពាក្យសម្ដីរបស់ខ្ញុំថាវិបត្តិនយោបាយចប់ហើយដូច្នេះរឿងដែលពាក់ព័ន្ធនឹងវិបត្តិនយោបាយយើងត្រូវតែបញ្ចប់តែបើនៅមានអ្នកជាប់គុកមានអ្នកដែលគេតាមដានរករឿងមានន័យថាវិបត្តិនយោបាយមិនទាន់ចប់ទេអាកាសសំណល់នៃវិបត្តិនយោបាយត្រូវតែបញ្ចប់ខ្ញុំនឹងខិតខំដើម្បីធ្វើម៉េចឲ្យស្មារតីនេះត្រូវបានគេគោរពទាំងអស់គ្នាកាលពីថ្ងៃទី12សីហាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកកៅមនីចេញដីកាបង្គាប់ឲ្យប្រធានយុវដ្ឋានព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយនៃគណៈបកសង្គ្រោះជាតិលោកមេឃសវណ្ណារានិងយុវជនគណៈបកសង្គ្រោះជាតិ2នាក់ទៀតគឺលោកសានសីហៈនិងលោកទេពណារិនឲ្យបង្ហាញខ្លួននៅពាក់ព័ន្ធនឹងបទចោទដឹកនាំកុបកម្មបទញុះញង់ឲ្យប្រព្រឹត្តបទអក្រក់ជាអាតនិងផ្ដាំគំនិតក្នុងអំពើហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសដែលប្រព្រឹត្តកាលពីថ្ងៃទី15កក្កដានៅក្បែរទីលានប្រជាធិបតេយ្យការចេញដីកាកោះហៅសមាជិកគណៈបក្សសង្គ្រោះជាតិ3នាក់ថែមទៀតនេះនៅក្រៅពេលតុលាការចាប់ខ្លួនយុវជនគណៈបក្សសង្គ្រោះជាតិ3នាក់កាលពីថ្ងៃទី2សីហាយកទៅឃុំខ្លួននៅពន្ធនាគារព្រៃសរមកទល់ពេលនេះមិនទាន់ដោះលែងនៅឡើយវិទ្យុអាស៊ីសេរីមិនអាចតាក់ទងតំណាងគណៈបកប្រជាជនកម្ពុជាលោកព្រំសុខានិងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃដើម្បីសួរអំពីបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី14សីហាប៉ុន្តែលោកព្រំសុខាធ្លាប់បានប្រកាសនៅក្នុងសន្និសីទសារព័ត៌មានក្រោយពីកិច្ចចរចាកាលពីថ្ងៃទី22សីហាថាគណៈបកទាំងពីរបានស្នើឲ្យតុលាការបញ្ចប់សំណុំរឿងសមាជិកគណៈបកសង្គ្រោះជាតិទាក់ទងនឹងការធ្វើបាតកម្មនៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15កក្កដានោះទាក់ទងនឹងបញ្ហានេះអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយលោកមនិតសុកទុជមានប្រសាសន៍ថាគណៈបកទាំងពីរមិនទាន់បញ្ចប់វិបត្តិនយោបាយទាំងស្រុងនៅឡើយលោកបញ្ជាក់ថាការប្រើប្រាស់ប្រព័ន្ធតុលាការនេះគឺរដ្ឋាភិបាលចង់បង្ហាញដល់សហគមន៍អន្តរជាតិថាកម្ពុជាជាប្រទេសនីតិរដ្ឋទោះបីជាគណៈបក្សសង្គ្រោះជាតិលោកចូលទៅសភាក៏ពិតមែនប៉ុន្តែយើងឃើញខាងឡពីងខាងខ្មែរកម្ពុជាក្រមអញ្ចឹងដើម្បីជប់សភាពការបែបហ្នឹងដើម្បីឲ្យមានភាពមកនឹងនោះវិញគឺប្រើប្រាស់អាឡៃហ្នឹងដើម្បីបង្ហាញថាក្រុមទាំងអស់ហ្នឹងនៅពីក្រោយរបស់ក្រុមអស់ហ្នឹងគឺសង្គ្រោះជាតិអញ្ចឹងតឡាការទៅប្រើប្រាស់ប្រព័ន្ធហ្នឹងដើម្បីបង្ហាញថាមិនដឹងអ្នកណាប៉ះទេនឹងទៅចូលក្នុងប្រព័ន្ធតឡាការហ្នឹងអញ្ចឹងវាត្រៀមឲ្យពួកសង្គ្រោះជាតិហ្នឹងឬក៏ក្រុមហ្នឹងទៅបង្កើតបុកទៅលើប្រព័ន្ធតឡាការវិញថាបើមិនជាចាប់អ្នកណា ក្រមរដ្ឋសាធម្មនុញ្ញឲ្យនៅថ្ងៃទី ការកែប្រែបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភានេះជាដំណាក់កាលទី ពីទីក្រុង ភ្នំ ពេញ ប្រជាពលរដ្ឋនៅក្នុងតំបន់ដែននេសាទនោះរៀបរាប់ថាជនជាតិវៀតណាមចូលមកធ្វើនេសាទត្រីដោយទូកនិងកាណូត អ្នកនេសាទជនជាតិវៀតណាមទាំងនោះធ្វើសកម្មភាពក្នុងមួយក្រុមមានគ្នាប្រមាណពី ត្រីទាំងទូចធំនឹងហិនហោចអស់គ្មានសល់ជាពំខានក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្ញុំព្រួយបារម្ភថាទៅអាណាគតនឹងគឺបំមានត្រីណាដែលអាចក្នុងកូនឬអកូនបានទេបើខ្មែរយើងអតិចតួចដាក់អកុសច្បាប់បន្តិចតួចគឺរដ្ឋបាលចូលផលស្រួលជាអន្តការបលិនេះមកក្រាបបានហើយគឺតំបន់ឃុំក៏សំពើនឹងជាទូទៅគឺត្រីគ្នាពីលើរហូតដល់ក្រមនឹងមកបារម្ភអាណាគតគឺគ្មានត្រីសម្រាប់ ឆ្លើយតបនឹងបញ្ហានេះប្រធានខណ្ឌសង្កាត់រដ្ឋបាលជលផលស្រុកពីមជលលោកបញ្ចាំថ្លែងបដិសេធថាអ្នកនេសាទទាំងនោះពុំមែនជាជនជាតិវៀតណាមនោះទេគឺជាក្រុមអ្នកនេសាទរបស់សហគមន៍នៅតំបន់នោះហើយពួកគេធ្វើនេសាទត្រីដើម្បីលក់ដោះស្រាយការខ្វះខាតក្នុងសហគមន៍ ចំណែកឯអភិបាលស្រុកពីមជោគឺលោកសៅពិសិដ្ឋលោកពុំមានប្រតិកម្មអ្វីទៅលើការធ្វើនេសាទរបស់ជនជាតិវៀតណាមដែលប្រជាពលរដ្ឋលើកឡើងនោះទេដោយគ្រាន់តែបញ្ជាក់ថាបញ្ហានេះលោកបានបញ្ជាក់ទៅអាជ្ញាធរឃុំឲ្យដោះស្រាយរួចទៅហើយ លោកអោមសវ៉ាតមានប្រសាសន៍ថានៅរដូវវស្សាចាប់ពីខែកក្កដាដល់ខែកញ្ញាជារដូវហាមឃាត់ការធ្វើនេសាទត្រីដោយប្រើឧបករណ៍ក្រឡាញឹកជាពិសេសគឺនេសាទចាប់កូនត្រីតែម្ដងលោកថាការចាប់កូនត្រីក្នុងរដូវហាមឃាត់នេះធ្វើប៉ះពាល់ធ្ងន់ធ្ងរដល់ចំនួនមច្ឆាជាតិនៅថ្ងៃខាងមុខ ប្រឡំណាស់កន្លែងហ្នឹងក៏យើងចូលរួមចំណែកផ្សព្វផ្សាយទៅដល់សហគមន៍ទៅដល់បងប្អូនអ្នកនេសាទយើងឲ្យគាត់ជាចិត្តទុកដាក់ដើម្បីធ្វើយ៉ាងណារដូវវស្សាយើងមកចាប់កូនត្រីព្រោះចាប់កូនត្រីវានឹងខានបងយើងដឹងដែរដល់កូនត្រីបន្តោតវាមានរោទ៍លៀនក្បាលប៉ុន្តែបើត្រីធំត្រីដែលយើងអាចចាប់មកបរិភោគបានវាដែលចំនួនក្បាលវាតែជាង ហើយវានឹងលូតលាស់ធំធាត់នៅថ្ងៃខាងមុខខ្ញុំហ៊ុំចម្រើនវិទ្យុអាស៊ីសេរីពីខេត្តព្រៃវែង លោកនាងបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំដោយខ្ញុំបាទតាំងសារ៉ាដាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៅកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ នៅក្នុងការផ្សាយជាបន្តបន្ទាប់នេះយើងខ្ញុំមានសេចក្តីរាយការណ៍ផ្ដោតអំពីកម្ពុជាកំពុងប្រឈមនឹងបញ្ហាស្ថាប័នសំខាន់ៗមិនឯករាជ្យនិងប្រកាន់បព្វពួកគ្រួសារនិយមស្ថានភាពជំងឺអេបូឡាដែលកំពុងរាតត្បាតនៅក្នុងប្រទេស 4 នៅទ្វីបអាហ្វ្រិក ចលនានាងអ្នកស្ដាប់ជាទីមេត្រីក្រុមអ្នកខ្លំមើលអំពីស្ថានភាពនៅយោបាយនៅកម្ពុជាអះអាងថាកម្ពុជាកំពុងអវត្តមានស្ថាប័នសំខាន់ៗមួយចំនួនដែលតម្រូវឲ្យមានឯករាជ្យភាព ពួកគេនិយាយថាប្រទេសដែលគ្មានច្បាប់រឹងមាំស្ថាប័នរដ្ឋដែលពុំពេញទៅដោយបព្វពួកនិងគ្រួសារនិយមបានធ្វើឲ្យស្ថាប័នឯករាជ្យនោះគឺមានតែឈ្មោះនិងនៅលើក្រដាស់ប៉ុណ្ណោះហើយប្រសិនបើប្រព័ន្ធតុលាការមិនឯករាជ្យនោះគុំសង្ឃឹមថាគោជបឬក៏ស្ថាប័នរដ្ឋាភិបាលអាចធ្វើកិច្ចការរបស់ខ្លួនឯករាជ្យនិងមានការជឿជាក់ពីមហាជននោះឡើយចាត់ប្រធានាធិបតី ពាក្យថាឯករាជ្យភាពមានន័យថាប្រជាជាតិប្រទេសឬរដ្ឋដែលពលរដ្ឋមានរដ្ឋាភិបាលដោយខ្លួនឯងមានអធិបតេយ្យភាពទៅលើបូរណភាពទឹកដីរបស់ខ្លួនចំពោះបរិបទអភិបាលកិច្ចវិញពាក្យថាឯករាជ្យមានន័យថាគ្មានការជ្រៀតជ្រែកពីសំណាក់ខាងក្រៅឬក្រុមអ្នកកាន់អំណាច រយៈពេល និងច្បាប់ល្អជាច្រើនក៏ដោយក៏ការដឹកនាំនៅកម្ពុជានៅតែផ្អែកលើការបញ្ជាដដែលនយោបាយប្រតិបត្តិនៃគណៈកម្មការសិទ្ធិមនុស្សអាស៊ីដែលមានមូលដ្ឋាននៅក្នុងទីក្រុងហុងកុង លោក Basil Fernando មានប្រសាសន៍ថាស្តង់ដារដឹកនាំ និងស្តង់ដារច្បាប់របស់កម្ពុជាដូចគ្នាទៅនឹងការដឹកនាំនៅប្រទេសវៀតណាម The basic law structure that was there in 1993 was still មូលដ្ឋានគ្រឹះនៃរចនាសម្ព័ន្ធច្បាប់របស់កម្ពុជាចាប់តាំងពីឆ្នាំ ប្រសិនបើប្រទេសគ្មានមូលដ្ឋានច្បាប់ពិតប្រាកដនោះកុំសង្ឃឹមថាកម្ពុជានឹងអាចមានស្ថាប័នឯករាជ្យពិតប្រាកដបានឡើយសោះ There is no way for anything to be independent លោកបន្តថាភាពស្របច្បាប់នៃការដឹកនាំតាមបែបការបញ្ជាផ្ទាល់មាត់របស់លោកហ៊ុនសែនមិនបានស្ដែងចេញតាមរយៈឆន្ទៈនៃសិទ្ធិអំណាចរបស់ពលរដ្ឋនោះឡើយហើយថាប្រសិនបើរដ្ឋាភិបាលមិនទទួលយកឬក៏រូបទេសនារបស់ពលរដ្ឋទេ លោក Basil Fernando ដែលជាអតីតមន្ត្រីផ្នែកសិទ្ធិមនុស្សរបស់អាជ្ញាធរបੰដោះអាសន្ននៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាដែលហៅកាត់ថាអ៊ុនតាក់នោះដែរក៏បានអះអាងថាប្រសិនបើកម្ពុជាគ្មានស្ថាប័នឯករាជ្យឬប្រព័ន្ធតុលាការឯករាជ្យទេនោះកម្ពុជានៅតែអន្តោយកម្ពុជានៅតែក្រីក្រហើយនៅតែជួបភាពវឹកវរនៅក្នុងសង្គមដោយពេលបច្ចុប្បន្ន ទោះជាយ៉ាងណាក៏ដោយក្រុមអ្នកខ្លាំមើលជាច្រើននិយាយថាគំនិតអំពីការធ្វើឲ្យមានឯករាជ្យភាពសម្រាប់ស្ថាប័នជាតិសំខាន់ៗដែលតម្រូវដោយរដ្ឋធម្មនុញ្ញនោះសឹងតែមិនអាចស្រមើស្រមៃបានទេសម្រាប់បរិបទនយោបាយបែបកម្ពុជានេះកុំថាឡើយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលធានានៅការបោះឆ្នោតដោយសេរីនិងយុត្តិធម៌កុំថាឡើយចំនួនដីធ្លីតែសូម្បីតែសិទ្ធិគ្រប់គ្រងទ្រព្យសម្បត្តិនិងកិច្ចសន្យាផ្សេងៗដែលធ្វើឡើងនៅក្នុងប្រទេសមួយនេះ ក៏មិនអាចធានាបានដែរក្រុមអ្នកច្បាប់និយាយថាបរិបទកម្ពុជាក្នុងស្ថានភាពបែបនេះហាក់ឋិតនៅលើចំណុចមួយដ៏សែនឆ្ងាយក្នុងការឈោងបង្កើតគណៈកម្មការឯករាជ្យប្រព័ន្ធយុត្តិធម៌ឯករាជ្យឬរដ្ឋសភាជាតិឯករាជ្យនោះលោក Mark Mosten ដែលជាមេធាវីនៃក្រុមហ៊ុនច្បាប់អាមេរិកមួយឈ្មោះ Rebroom ប្រចាំរដ្ឋ Virginia មានប្រសាសន៍ថាបញ្ហាដែលកំពុងកើតឡើងនៅតាមបណ្ដាប្រទេសកំពុងអភិវឌ្ឍភាគច្រើនគឺដោយសារអំណាចទាំងបីរបស់ប្រទេសមិនបានបែងចែកឲ្យដាច់ពីគ្នាលោកបន្តថាដើម្បីឲ្យស្ថាប័នមួយឯករាជ្យ To create an agency that has complete independence almost requires these people to not only have for, you know, some financial safety or you just don't know. Basil Fernando, you brought about naked Kamakasati Manu Azini Yeta, some rapporte Campuchia, picture and about Mienta Lurkoda, Lomi Prasata Campuchia, Kuta Yo Oka, Crow Cap watch not Anati Pramni, Pungranka and watch about Nunit Rodna Campuchia, Kinyum Tang Sarada, Vachu Azizrai Piratini, Washington. Lona Nitty Metray, Kasus of Happy Bound and Uncas of People Blow, Pacham Campuchia, Banchan Secretary Pacap for the Mian Room, Nanom Alpichiprat Campuchia, look composed between the car from Prajat, Jumpo to Mut, my much more Ebola. Ja Uncas of People Blow, Compong Paca, Sun, Prote Moon, no trip afraid, by mean to move Ebola me. Kuno Pate Guinea, Liberia, Sierra Leone, Nung no Pate, Ni, Zeria. Tajum Ebola means a ton of people doing my class. So much change about the credit card of one look lane money, no daughter. Jumu Ebola, that be one more case called a trip of Rita, Chichum Cronchim Ebola no, Kuchichum Ramway, but I be at for our main car and I don't know how in your it for our natural slap. On cast of people look behind two late time, Kachum Cronchim Ebola, Kalsa Pieroid Ban slap. Natum Ning Kanchum Long, I don't ta. Chim Ebola, Charankat, Nangrida, Nertumbon, Afrik, Pratin Yokatan, Project Nanjimichlong, Nakrasung Sokapiba, Campuchia, Luke, which happened at least one, Min Prasata, Mero Ebola, Tuchimero, Virus Mupropet, Dalbanko, Chim, Dokinian, and Chim Cronchim die. Pontai Mero Cronchim, Nerpate Campuchia, Chlong Tam Satmu, Ria Mero Cronchim Ebola, Chlong Tam Riat Satchung, Nung Satswa, Hai Chlong Mokno. Ebola Ebola កាលពីឆ្នាំ long the Malay saying that long long កើតមានលើកដំបូងនៅក្នុងទ្វីបអាហ្វ្រិកនោះកាលពីចុងខែមីនា ហើយទុកឡើងវិញ ពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតាមការប៉ះពាល់ជាមួយឈាមឬវត្ថុរាវនៃរាងកាយរបស់អ្នកជំងឺម្យ៉ាងទៀតការធ្វើដំណើរទៅទ្វីបអាហ្វ្រិកដែលជាកន្លែងផ្ទុះជំងឺគ្រុនឈាមអេបូឡានេះក៏មានតិចនៅឡើយក្នុងពេលបច្ចុប្បន្ននេះ ទោះជាដូច្នេះក្តី ក្នុងកំឡុងពេលអ្នកជំងឺຕົកមេរោគក្នុងខ្លួនរបស់អ្នកជំងឺហ្នឹងក៏មិនទាន់ឆ្លងដែរគឺឆ្លងចាប់តាំងពីចេញរោគសញ្ញា នៅលើស្ទីទាំងឡាយដើម្បីប្រឡាក់ប្រឡូកឈាមដូចនោះអ្នកដែលគ្រូពេទ្យមួយក៏អ្នកដែលទៅឆ្លងសពនោះមិនពុំបានយកចិត្តដាក់ខ្លួនឲ្យតែប៉ះពាល់ហ្នឹងហើយឆ្លងតាមរបួសដៃឬយ៉ាងណាគឺឆ្លងនៅជំងឺទៅដល់ ក៏ប៉ុន្តែលោកបញ្ជាក់ថាមេរោគគ្រុនឈាមអេបូឡាមិនឆ្លងតាមខ្យល់ដោយការក្អកឬតាមចំណីអាហារនិងទឹកទេ ហើយរោគសញ្ញាវាមានចាប់ដើម ពីបារាំងដាក់សក់ហ្នឹងដោយសារវាអស់ហូរជាផ្លាស្មាហើយនឹងឈាមចេញជាសាច់ឈាមចូលក្នុងកន្លែងដទៃហ្នឹងធ្វើឲ្យខ្វះជាតិហ្នឹងធ្វើឲ្យអ្នកជំងឺនឹងខ្វះដូចតែហ្នឹងហើយនឹងមេរោគហ្នឹងទៅបំផ្លាញនៅតាមទីកាយឬក្នុងសោះយើងដោយខ្លាំងដូចជាតម្រងដងផ្នែកវិវត្តឲ្យឆ្លាក់បាន ដែលឡែកនៅតំបន់អាស៊ីមានការបញ្ជាក់ថាសត្វនៅអាស៊ីខ្លះមានផ្ទុកមេរោគអេបូឡានេះដែរក៏ប៉ុន្តែមិនមានការរកឃើញច្បាស់លាស់ថាឆ្លងបន្តមកមនុស្សនៅឡើយទេ យើងអត់មានអស់ហ្នឹងមកហើយ រហូតមកដល់ពេលនេះនៅមិនទាន់មានថ្នាំជាក់លាក់ណាមួយសម្រាប់ព្យាបាលសម្រាប់មេរោគនេះនៅឡើយទេ ដោយសារអ្នកជំងឺដោយសារគ្រូនក្តៅយើងប្រើថ្នាំបញ្ចុះកម្ដៅហើយមានការហូរជាតិទឹកចេញពីស្បែកឈាមទៅបំពេញស្រោមពេញទឹកឲ្យពេញវិញហើយបើសិនជាមានការហូរឈាមច្រើនត្រូវតែបំពេញឈាមឲ្យអ្នកជំងឺហ្នឹងហើយនឹងទៅប្រើថ្នាំបង្ការឲ្យមានឆ្លងរោគបើមានរោគដល់ពេលទឹកជ្រាចចូលក្នុងរាងតែធ្វើឲ្យជំងឺហ្នឹងកាន់តែធ្ងន់ធ្ងរទៀត តែការព្យាបាលមានប៉ុន្តែការព្យាបាលគ្រប់គ្រងវិទ្យាសាស្ត្របណ្ដោះយើងអត់មានអសត់ណាដើម្បីប្រើប្រាស់ដើម្បីសម្លាប់មេរោគទេព្យាបាលរហូតដល់ខ្លួនយើងនឹងអាចតិចមេរោគដោយខ្លួនឯងទៅលើមេរោគហ្នឹងហើយ ទឹកខ្សោយឈឺសាច់ដុំឈឺសន្លាក់ឈឺក្បាលនិងឈឺបំពង់កនិងត្រូវដាក់ព្យាបាលឲ្យដាច់ដោយឡែកពីអ្នកជំងឺដទៃលោកវេជ្ជបណ្ឌិតបញ្ជាក់បន្ថែមថារហូតមកដល់ពេលនេះនៅមិនទាន់មានថ្នាំវ៉ាក់សាំងសម្រាប់ចាក់បង្ការជំងឺនេះទេវិធីដែលអាចជួយបង្ការបានគឺការរក្សាអនាម័យផ្ទាល់ខ្លួនឲ្យបានល្អដើម្បីបង្ការឬកាត់បន្ថយការឆ្លងមេរោគលោកវេជ្ជបណ្ឌិតណែនាំឲ្យជៀសវាងការប៉ះពាល់ឈាម ទឹកដំអិលឬសារធាតុរាវរបស់អ្នកជំងឺគ្រុនឈាមអេបូឡានិងជៀសវាងការប៉ះពាល់សត្វព្រៃរួមទាំងសត្វប្រចៀវឬជ្រឹងនិងស្វាគ្រប់ប្រភេទទោះជារស់ឬស្លាប់គប្បីឧស្សាហ៍លាងដៃជាមួយសាប៊ូនិងទឹកឲ្យបានញឹកញាប់ខ្ញុំលេងម៉ាលី វិទ្យុអាស៊ីសេរី ពីរាជធានីភ្នំពេញ ជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ អ្នកភូមិលបពីងប្រមាណ 100 នាក់ដែលបានធ្វើដំណើរដោយថ្មើរជើងរយៈពេល 2 ថ្ងៃពីឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបានមកដល់ភ្នំពេញហើយបើទោះបីជាមានការរារាំងរបស់អាជ្ញាធរក៏ដោយពួកគេនឹងបន្តការតវ៉ាទាមទារដើម្បីឲ្យរដ្ឋាភិបាលដោះស្រាយវិបត្តិដីធ្លីជាមួយក្រុមហ៊ុន KDC ប្រធានគណៈបព្វប្រឆាំងលោកសំរងស៊ីកាលពីម្សិលមិញក៏បានចុះសួរសុខទុក្ខពួកគេហើយបានសម្ដែងការគាំទ្រនិងលើកទឹកចិត្តឲ្យតស៊ូបន្តទៀតដើម្បីទាមទារដីជូនអ្នកភូមិវិញ ពលរដ្ឋកម្ពុជាតិចជាង 30% បន្តរស់នៅក្រោមបន្ទាត់ភាពក្រីក្រដែលមានន័យថាមនុស្សម្នាក់រកចំណូលបានតិចជាង 1 ដុល្លារ ក្នុងមួយថ្ងៃកាសែត The Cambodia Herald ចេញផ្សាយនៅថ្ងៃទី 14 ខែសីហាម្សិលមិញរាយការណ៍ថាយោងតាមលទ្ធផលស្រាវជ្រាវនានាភាគរយនៃពលរដ្ឋកម្ពុជាដែលស្ថិតក្នុងភាពក្រីក្រមានចន្លោះពី 20% ទៅ 30% អ្នកមធ្យមឬស្ថិតក្នុងវណ្ណៈកណ្ដាលមានចន្លោះពី 30 ទៅ 40% ហើយអ្នកមានខ្ពស់បំផុតមានត្រឹម 5% សេចក្តីរាយការណ៍បន្តថាសម្រាប់ក្រុមគ្រួសារអ្នកមានដែលមានសមាជិកគ្រួសារចាប់ពី 5 ទៅ 6 នាក់ជាប្រពៃណីរបស់ពួកគេបានចំណាយប្រាក់ 500 ទៅ 600 $អាមេរិកសម្រាប់អាហារពេលល្ងាចក្នុងមួយពេល នៅក្នុងភោជនីយដ្ឋានថ្លៃទំនើបៗក្នុងទីក្រុងភ្នំពេញសម្រាប់គ្រួសារអ្នកមានខ្លះពួកគេចំណាយរហូតដល់ 1000 ឬ 5000 $អាស្រ័យទៅលើគុណភាពស្រាដែលពួកគេជ្រើសរើសទិញពីផ្សារ សេចក្តីរាយការណ៍បន្តថាពួកអ្នកមានមិនដែលទាល់គំនិតក្នុងការបង្ហាញអួតអាងទ្រព្យសម្បត្តិរបស់ពួកគេឡើយនៅពេលថ្មីៗនេះមានរថយន្តថ្លៃទំនើបដូចជា Rolls-Royce និង BMW ត្រូវបាននាំពីប្រទេសអឺរ៉ុបជាច្រើនគ្រឿងមកកម្ពុជានៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកវេជ្ជបណ្ឌិត Basil Fernando ប្រធាននិងជាស្ថាបនិកនៃមន្ទីរពេទ្យគុណធបុប្ផា សរសេរលើកជាសំណួរថាហេតុអ្វីបានជាពលរដ្ឋកម្ពុជាខ្លះមានខ្លាំងម្លេះរហូតដល់ទិញ រថយន្ត Rolls-Royce និង BMW នៅខណៈរូបលោកកំពុងព្យាយាមរកប្រាក់ដោយលំបាកដើម្បីជួយព្យាបាលអ្នកជំងឺកម្ពុជានៅក្នុងមន្ទីរពេទ្យជារៀងរាល់ថ្ងៃមន្ទីរពេទ្យគុណធបុប្ផាត្រូវការប្រាក់ $1,200,000 ដើម្បីសង្គ្រោះកុមារឈឺធ្ងន់ចំនួន 400 នាក់និងជួយស្ត្រីសម្រាលកូន 60 នាក់ក្នុងមួយថ្ងៃ លោកវេជ្ជបណ្ឌិត Basil Fernando បន្តថាពលរដ្ឋកម្ពុជាភាគច្រើនកំពុងរស់នៅក្នុងសភាពក្រលំបាកតោកយ៉ាក់ ក្រសួងអប់រំយុវជននិងកីឡា សហព័ន្ធសហជីពសមាគមនិងកម្មករនយោជិតជំរុញវិស័យនាំគ្នាដាក់ញត្តិទៅស្ថាប័នរដ្ឋាភិបាលមួយចំនួននិងគណៈបកជាប់ឆ្នោតទាំងពីរឲ្យដោះស្រាយបញ្ហារបស់ពួកគេទាក់ទងទៅនឹងការដំឡើងប្រាក់ខែគោលកម្មករនឹងចាត់ការចំពោះករណីបាញ់សម្លាប់កម្មករកាលពីដើមឆ្នាំ 2014 មេដឹកនាំគណៈបកប្រជាជនកម្ពុជាបញ្ឈប់ការប្រើប្រាស់តុលាការចាប់ចងសមាជិករបស់ខ្លួន ប្រជាពលរដ្ឋស្រុកពីមចូលខេត្តព្រៃវែងចាប់ប្រកាសអាជ្ញាធរមូលដ្ឋានថាមិនអើពើចំពោះជនជាតិវៀតណាមដែលចូលមកនេសាទត្រីក្នុងទឹកដីខ្មែរដែលខុសច្បាប់នោះទេអ្នកភូមិបញ្ជាក់ថាត្រីដែលជនជាតិវៀតណាមនេសាទនោះភាគច្រើនជាប្រភេទត្រីសតូចៗរាប់តោនគីឡូក្រាមក្នុងមួយថ្ងៃមួយថ្ងៃហើយធ្វើសកម្មភាពជាងមួយខែមកហើយពុំមានអាជ្ញាធរណាម្នាក់ចេញមកទប់ស្កាត់ឡើយ ចាលោកដាននាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីស្រីជាភាសាខ្មែរសម្រាប់ពេលនេះចាប់តែប៉ុណ្ណេះ វិទ្យុអេស៊ីស្រីផ្សាយតាមរយៈរលកធារកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះ ពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះ នៅ កម្ពុជា លោកអ្នកនាងនឹងអាចស្ដាប់វិទ្យុអេស៊ីសរ៉ៃតាមរយៈរលកធាតុអាកាសខ្លី 12140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ ម៉ោង 8 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 13740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រ ចាលោកអ្នកនាងកញ្ញាក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសរ៉ៃដោយចូលទៅកាន់គេហទំព័រ www.rfa.org/kmay និងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅនេះ វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពត ផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 9 ដល់ម៉ោង 10 យប់ វិទ្យុមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំ និង FM 92.25 MHz នៅខេត្តស្វាយរៀង ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះ ដល់ម៉ោង 11 កន្លះ វិទ្យុសម្បុកឃុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុ ឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុ ស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំ និង វិទ្យុ គិរីដងរែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យ ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះ ដល់ម៉ោង 7 កន្លះ និងពេលយប់ចាប់ពីម៉ោង 9 កន្លះ ដល់ម៉ោង 10 កន្លះ វិទ្យុ អង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាប ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 8 កន្លះ ដល់ម៉ោង 9 កន្លះ និងវិទ្យុសំឡេងអន្តរជាតិ FM 90.25 MHz នៅខេត្តសៀមរាប ផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់គឺចាប់ពីម៉ោង 9 ដល់ម៉ោង 10 យប់ យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំម៉ៃសុធានីនិងលោកតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអេស៊ីស្រីសូមអរគុណនិងសូមជម្រាបលា